ទស្សនវិជ្ជាជនជាទីមេត្រីងាកមកទទួលជ្រាបព័ត៌មានកីឡាអន្តរជាតិមួយវិញទៀតពាក់ព័ន្ធទៅនឹងកីឡាករស៊ុយអែតស្លាតានអ៊ីប្រាហ៊ីមូវិចបានសញ្ញាចុះកុងត្រាលេងឲ្យក្លឹបអ៊ីតាលីAC Milanក្នុងរយៈពេលមួយឆ្នាំទៀតគ្រាដែលរូគេបានឈានដល់វ័យ38ឆ្នាំទៅហើយ កីឡាករខ្សែប្រយុទ្ធស្លាតានអ៊ីប្រាហ៊ីមូវិចបានព្រមព្រៀងបន្តកិច្ចសន្យារយៈពេលមួយឆ្នាំទៀតជាមួយក្លឹបAC Milanដែលលេងនៅលីគកំពូលអ៊ីតាលីស៊េរីអេទាំងដែលរូគេបានកើនអាយុដល់36ឆ្នាំទៅហើយនោះតាមរយៈព័ត៌មានBBCបានចេញផ្សាយនៅថ្ងៃអង្គារទី1ខែកញ្ញាឆ្នាំ2020បានឲ្យដឹងថានេះជាឆ្នាំទី2ដែលកីឡាករស៊ុយអែតលេងនៅទឹកដីសាន់ស៊ីរ៉ូបន្ថែមលើកិច្ចសន្យាចាស់រយៈពេលមួយឆ្នាំទៀតដែលទើបផុតកំ
ក្លឹប AC Milan កាលពីរដូវកាលមុនក្រោយពេលដែលបានចុះកិច្ចសន្យារយៈពេល1ឆ្នាំទៀតលែងឲ្យក្លឹបនេះចាប់តាំងពីខែមករាឆ្នាំ2020មក